ក្រុមប្រឹក្សាជាតំណាងប្រជាពលរដ្ឋទាំងមូលមិនមែនជាចៅហ្វាយរបស់ប្រជាពលរដ្ឋទេដូច្នេះក្រុមប្រឹក្សាត្រូវដឹងពីទូនីតិរបស់ខ្លួនក្នុងការបម្រើប្រជាពលរដ្ឋទាំងរក្សាសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងមូលដ្ឋានទាំងការអភិវឌ្ឍនៅក្នុងមូលដ្ឋានជាការឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននេះជាការលើកឡើងរបស់លោកពៅពិសិដ្ឋអភិបាលរងខេត្តតំណាងអាយដាមខុយរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់គណៈដែលអញ្ជើញជាអធិបតីក្នុងពិធីប្រកាសឲ្យចូលកាន់តំណែងក្រុមប្រឹក្សាស្រុកវាវែងនាព្រឹកថ្ងៃទី17ខែមិថុនាឆ្នាំ2024នេះនៅសាលាស្រុកដែលមានការចូលរួមពីថ្នាក់ដឹកនាំមន្ទីរអង្គភាពកងកម្លាំងប្រដាប់អាវុធទាំង3មន្ត្រីរាជការការិយាល័យចំណុះសាលាស្រុកលោកមេឃុំនិងអ្នកពាក់ព័ន្ធជាច្រើនទៀតបន្ទាប់ពីលោកធៀងលេងអភិបាលនៃគណៈអភិបាលស្រុកវាវែងអានរបាយការណ៍របស់រដ្ឋបាលស្រុកនិងក្រុមប្រឹក្សាស្រុករយៈពេល5ឆ្នាំដែលទទួលបាននូវសមិទ្ធផលធំធំជាច្រើនទាំងផ្នែកអាណាចក្រនិងពុទ្ធចក្រនោះរួចមកលោកពេជ្រសុវណ្ណនាយកទីចាត់ការធនធានមនុស្សសាលាខេត្តអានអនុក្រឹត្យលេខ454អនុក្រតតរបស់រដ្ឋាភិបាលស្ដីពីការទទួលស្គាល់សមាជិកក្រុមប្រឹក្សាស្រុកវាវែងចំនួន13រូបស្រី3រូបដែលមានលោកអ៊ុនយ៉ងជាប្រធានក្រុមប្រឹក្សាស្រុកវាវែងអាណត្តិទី4លោកសូសាហុងសមាជិកក្រុមប្រឹក្សាស្រុកតំណាងលោកអ៊ុនយ៉ងប្រធានក្រុមប្រឹក្សាស្រុកវាវែងបានធ្វើការបញ្ញាចិត្តនិងសន្យាថាគោរពអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់លិខិតបទដ្ឋានកិត្តិយសនានានិងបទបញ្ជាផ្ទៃក្នុងរបស់ក្រុមប្រឹក្សាលើកកម្ពស់ស្មារតីសាមគ្គីឯកភាពសហការជាមួយគណៈអភិបាលអាជ្ញាធរមូលដ្ឋានអង្គភាពការិយាល័យជុំវិញស្រុកជំរុញការអភិវឌ្ឍលើគ្រប់វិស័យស្របតាមកម្មវិធីនយោបាយនិងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលខិតខំអនុវត្តទូនីតិភារកិច្ចអស់ពីកម្លាំងកាយចិត្តក្នុងការបំពេញការងារនៅថ្នាក់ក្រោមជាតិប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ដោយតម្កល់នូវឧត្តមប្រយោជន៍ជាតិមាតុភូមិនិងប្រជាពលរដ្ឋជាធំលោកពៅពិសិដ្ឋបានមានប្រសាសន៍លើកឡើងថាក្រុមប្រឹក្សាអាណត្តិ3កន្លងមកគឺពិតជាបានចូលរួមយ៉ាងសកម្មជាមួយអាជ្ញាធរនិងប្រជាពលរដ្ឋក្នុងការអភិវឌ្ឍមូលដ្ឋានការសង្គ្រោះប្រជាពលរដ្ឋការការពារសន្តិសុខក្នុងការបោះឆ្នោតនានាកន្លងមកឲ្យដំណើរការទៅដោយរលូនយើងត្រូវប្រាជ្ញាចិត្តរួមគ្នាអភិវឌ្ឍប្រទេសឲ្យសម្រេចបាននៅចក្ខុវិស័យក្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងក្លាយជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050បន្ថែមពីលើនេះលោកពៅពិសិដ្ឋក៏បានណែនាំឲ្យអាជ្ញាធរមូលដ្ឋានកំពុងមានសមត្ថកិច្ចរបស់មូលដ្ឋានត្រូវចុះពិនិត្យលើហេដ្ឋារចនាសម្ព័ន្ធនៅក្នុងមូលដ្ឋានថាតើមានអ្វីដែលលខូចខាតដែលយើងត្រូវកែលម្អឲ្យមានសភនភាពឡើងវិញជាមួយនឹងការទប់ស្កាត់ក្មេងទំនើងកុំឲ្យកើតមាននៅក្នុងមូលដ្ឋានរបស់ខ្លួនលោកបន្តទៀតថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីភ្នំពេញនិងក្រុមប្រឹក្សាខណ្ឌអាណត្តិ4កាលពីថ្ងៃទី26ខែឧសភាឆ្នាំ2024កន្លងទៅរដ្ឋបាលខេត្តបានចូលរួមការពារសន្តិសុខនិងអនុវត្តកិច្ចការនានាត្រឹមត្រូវតាមច្បាប់ធ្វើឲ្យដំណើរការរៀបចំការបោះឆ្នោតប្រព្រឹត្តទៅដោយរលូនប្រកបដោយលក្ខណៈសេរីត្រឹមត្រូវយុត្តិធម៌និងមានសុវត្ថិភាពក្រុមប្រឹក្សាជាតំណាងប្រជាពលរដ្ឋទាំងមូលមិនមែនជាចៅហ្វាយពលរដ្ឋនោះឡើយត្រូវតែយកចិត្តទុកដាក់ដោះស្រាយរក្សាការពារសម្បត្តិធនធានធម្មជាតិបង្ការទប់ស្កាត់បទល្មើសព្រៃឈើសត្វនិងជំរុញការដាំដើមឈើឡើងវិញនៅតាមដងផ្លូវវត្តអារាមនិងសាលារៀនជាដើម។